ចា៎នេះខ្ញុំសូមគោរពជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះនេះខ្ញុំមានព័ត៌មានថ្មីមួយដើម្បីចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទេសនាចា៎ដែលព័ត៌មាននេះគឺតកតងទៅនឹងកូនប្រុសពៅរបស់លោកតាវីតាមីន C បដិញ្ញាថានឹងធ្វើឲ្យបាននៅបណ្ដាំចុងក្រោយរបស់ឪពុកជាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ជ្រាបថាតើមុនពេលដែលលោកតាវីតាមីន C ទទួលមរណភាពតើគាត់បានផ្ដាំអ្វីទៅកូនប្រុសពៅរបស់គាត់ចាក៏ដូចជាចាកូនកូនរបស់គាត់ទាំងអស់ចាដូច្នេះសូមតាមដានទស្សនាព័ត៌មាននេះជាមួយនឹងខ្ញុំដូចតទៅមុនពេលកំពូលតារាកំ plaign វីតាមីន C លាទៅកាន់លោកខាងមុខចៅកូនកូននិងភរិយាទៅជាទីស្រឡាញ់របស់ខ្លួនក៏បានផ្ដាំផ្ញើពាក្យពេចន៍ខ្លះៗទៅកាន់កូនប្រុសពៅថាកូនត្រូវចេះស្រឡាញ់និងមើលថែទាំម៉ាក់ឲ្យបានល្អពេលដែលអត់ពីប៉ាទៅព្រោះម៉ាក់កូនគ្មានសាច់ញាតិណាទេគឺមានតែខ្លួនមួយចំពោះបណ្ដាំគ្រប់ម៉ាត់របស់ឪពុកផ្ដាំផ្ញើមុនពេលដែលផុតដង្ហើមនេះដែរជាលោកម៉ៅច័ន្ទភក្ត្រាដែលជាកូនប្រុសពៅបានបដិញ្ញាថានឹងធ្វើឲ្យបាននឹងធ្វើឲ្យបានមិនឲ្យឪពុកខ្លួនខកបំណងនោះទេលោកថាទោះបីជាប៉ាគាត់មិនបានផ្ដាំផ្ញើឲ្យខ្ញុំនិងបងបងមើលថែទាំម៉ាក់ក្ដីតែក្នុងនាមយើងជាកូនគឺត្រូវតែមើលថែទាំគាត់ឲ្យបងតែនៅពេលដែលប៉ាផ្ដាំផ្ញើបន្ថែមទៀតគឺកាន់តែធ្វើឲ្យកូនកូនយកចិត្តទុកដាក់មើលថែទាំម៉ាក់ឲ្យកាន់តែល្អឡើងម៉ៅច័ន្ទភក្ត្រាបន្ថែមថាក្រៅពីពាក្យបណ្ដាំខាងលើឪពុករបស់លោកក៏បានផ្ដាំផ្ញើឲ្យកូនទាំងអស់គ្នាត្រូវចេះស្រឡាញ់គ្នាមើលថែរក្សាគ្នាទៅវិញទៅមកចាទៅវិញទៅមកទើបលោកទៅបានស្ងប់សុខកំពូលតារាកំ plaign គឺលោកតាវីតាមីន C បានទទួលមរណភាពកាលពីវេលាម៉ោង12យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី30ខែមិនិលឆ្នាំ2018ដោយសារតែជំងឺមហារីកថ្លើមចាសសពរបស់លោកនឹងត្រូវបូជានៅថ្ងៃទី1ខែមេសាឆ្នាំ2018នៅវត្តចៅវងវង្គតបុរីស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខវេលាម៉ោង5ឬ6ល្ងាចនេះចាសពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយចាសដែលតាក់ទងទៅនឹងចាសលោកតាវីតាមីន C ចាសនៅពេលដែលលោកចាសគឺមុនពេលដែលលោកទទួលមរណភាពចាសក៏បានផ្ដាំផ្ញើពាក្យពេចន៍មួយចំនួនទៅកាន់កូនកូនរបស់លោកចាសជាពិសេសគឺកូនពៅតែម្ដងចាសដែលបានផ្ដាំថាឲ្យជួយមើលថែទាំចាសប្រពន្ធរបស់លោកចំនួនចាសនិយាយរួមគឺឲ្យមើលថែទាំម៉ាក់ផងចាសពេលដែលអត់ពីប៉ាទៅចាសព្រោះតែម៉ាក់របស់កូនគឺគ្មានសាច់ញាតិនោះទេចាហើយថែមទាំងផ្ដាំផ្ញើឲ្យចាកូនកូនទាំងអស់ត្រូវចេះស្រឡាញ់គ្នាចាទើបលោកទៅបានស្ងប់សុខផងដែរចាដូច្នេះសម្រាប់ព័ត៌មាននេះនេះខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំសូមនាំរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ចាសដែលជាព័ត៌មានបន្តចាសសម្រាប់ព័ត៌មានទី2នេះវិញចាសគឺតកតងទៅនឹងតារាកំ plaign ជើងចាស់ជាច្រើនរូបចាប់បានមកចូលរួមនៅក្នុងកម្មវិធីបុណ្យសពរបស់ចាសលោកតាវីតាមីន C ចាសដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចាសចង់ជ្រាបថាតើមានតារាកំ plaign ដួងណាខ្លះចាសដែល
មកចូលរួមរំលែកទុក្ខចាក់ក្នុងពិធីបុណ្យសពរបស់លោកតាវីតាមីន C ចាសូមតាមដានទស្សនាព័ត៌មានលម្អិតជាមួយនឹងខ្ញុំដូចតទៅចាការទៅគឺគ្មានថ្ងៃត្រឡប់របស់កំពូលតារាកំ plaign គឺលោកតាវីតាមីន C បានធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅសិល្បៈមានអារម្មណ៍ក្តុកក្តួលនិងសោកសង្រេងបំផុតចំពោះការបាត់បង់ធនធានសិល្បៈមួយរូបដែលមានសមត្ថភាពដែលពុំអាចចាពុំអាចកាត់ថ្លៃបាននៅក្នុងពិធីបុណ្យសពលោកតាវីតាមីន C ប្រកមិញនេះក៏មានការចូលរួមពីសិល្បករប្រុសស្រីមួយចំនួនផងដែរក្នុងនោះតារាកំ plaign និងចម្រៀងជើងចាស់ជាច្រើនបូករួមចាចំនួនជាមួយលោកក៏បានបង្ហាញអារម្មណ៍សក្សួលនិងសោកសៅយ៉ាងខ្លាំងព្រោះតែនឹកឃើញអនុស្សាវរីយ៍កំសត់កំរជាមួយគ្នានាពេលកន្លងមកកម្ពុជាបានកំ plaign វីតាមីន C បានទទួលមរណភាពកាលពីម៉ោង 12:30 នាទីរំលងអត្រាឈានចូលថ្ងៃទី30ខែមិនិលឆ្នាំ2018ដោយសារតែជំងឺមហារីកថ្លើមចាហើយសពរបស់លោកនឹងត្រូវបូជានៅថ្ងៃទី1ខែមេសាឆ្នាំ2018នៅវត្តបង្គត់បូរីស្ថិតក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខនៅវេលាម៉ោង5ឬក៏6ល្ងាចជាទស្សនាទិដ្ឋភាពដែលចាតារាកំ plaign ជើងចាស់ក៏ដូចជាតារារួមចំនួនជាមួយលោកចាបានចូលរួមរំលែកទុកនៅក្នុងកម្មវិធីបុណ្យសពរបស់លោកតាវីតាមីន C ទាំងអស់គ្នាចាឃើញថាមានតារាកំ plaign ច្រើនរូបមែនទែនចាដែលបានចូលរួមរំលែកទុក្ខចាពិធីបុណ្យសពរបស់លោកតាវីតាមីន C ចាប្រកបទៅដោយទឹកមុខក្រៀមក្រំដោយសារតែសោកស្ដាយលោកតាវីតាមីន C ដែលជាតារាកំ plaign មួយរូបដែលមានប្រជាប្រិយភាពចាដែលតែងតែធ្វើឲ្យបងប្អូនទាំងអស់គ្នាសើចសប្បាយចាហើយនៅថ្ងៃនេះលោកបានទទួលមរណភាពហើយចាដោយសារតែចារោគគៀពៀតចាឃើញថាអ្នកនាងប៉េងប៉ោងដែលជាកូនរបស់លោកគឺចាយំឡើងហើមភ្នែកអស់ទៅហើយចាដូច្នេះសម្រាប់ព័ត៌មាននេះចានាងខ្ញុំក៏សូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណនិងសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចូលសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែរជាព័ត៌មានបញ្ចប់ចាសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងតារាកំ plaign គឺនាងក្រតស្រក់ទឹកភ្នែកស្ដាយដែលខ្លួនមិនអាចធ្វើរឿងមួយនេះជាលើកចុងក្រោយចំពោះសពនៃវីតាមីន C បានចាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងថាយ៉ាងណានោះចាសូមតាមដានជាមួយនឹងខ្ញុំដូចតទៅប
ន្តពីទទួលបានដំណឹងដល់ក្រុមក្រុមថាតារាកំផ្លែងរូបក្រុមគឺលោកតាវីតាមីន C បានទទួលមរណភាពកាលពីម៉ោង 12:30 នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី30ខែមីនាកន្លងទៅនេះបានធ្វើឲ្យនាងក្រតដែលពេលនេះកំពុងតែស្ថិតនៅប្រទេសអូស្ត្រាលីក្តុកក្តួលអួនណែនក្នុងចិត្តក្រៃលែងដោយសារតែអ្នកនាងមិនអាចមកចូលរួមជូនដំណើរតារាកំផ្លែងជើងចាស់រូបនេះជាលើកចុងក្រោយបានតាមរយៈសារខ្លីមួយដែលនាងក្រតបានបង្ហាញឲ្យឃើញពីក្តីរន្ធត់ចិត្តកើតទុក្ខនិងសោកស្ដាយយ៉ាងខ្លាំងដោយសារតែការបាត់បង់លោកតាវីតាមីន C ដែលជាមិត្តភក្តិចារួមការងារដ៏គួរឲ្យគោរពម្នាក់និងអ្នកនាងបានហៅថាប៉ានោះអ្នកនាងក្រតបានឲ្យដឹងដែរថាដោយសារតែខ្លួនពេលនេះកំពុងតែជាប់សម្ដែងនៅប្រទេសអូស្ត្រាលីទើបធ្វើឲ្យអ្នកនាងត្រូវអខានមិនបានចូលរួមបុណ្យសពលោកតាវីតាមីន C ដោយផ្ទាល់ដែលរូបអ្នកនាងគឺមានការសោកស្ដាយយ៉ាងខ្លាំងទោះបីជាពេលនេះតារាកំ្លែងសម្បូវោហាគឺអ្នកនាងក្រតកំពុងតែជាប់ការងារសម្ដែងនៅក្រៅប្រទេសចាំមិនបានមកចូលរួមនៅក្នុងពិធីបុណ្យសពមិត្តរួមអាជីពស្និទ្ធដែលស្និទ្ធស្នាលយ៉ាងណាក្តីចាប៉ុន្តែបើមើលតាមសារលើទំព័រ Facebook បានឲ្យដឹងថាអ្នកនាងក៏មិនបានបំភ្លេចចាំមិនបានភ្លេចនៅការចូលរួមរំលែកទុកពីចម្ងាយចំពោះក្រុមគ្រួសារតារាកំផ្លែងនៃវីតាមីន C ហើយក្នុងនោះអ្នកនាងថែមទាំងបានបង្ហាញពីក្តីទុកក្រៀមក្រំចំពោះការបាត់បង់តារាកំផ្លែងជើងចាស់រូបនេះផងដែរចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចានាងក្រតដែលជាតារាកំ្លែងរួមទំនុំជាមួយនឹងលោកតាវីតាមីន C ចាគឺពិតជាមានការសោកស្ដាយខ្លាំងមែនទែនចាដែលខ្លួនមិនអាចធ្វើរឿងចុងក្រោយមួយនេះជាមួយចាចំពោះសាកសពលោកតាវីតាមីន C បានចាពលគឺដោយសារតែខ្លួនពេលនេះគឺកំពុងតែស្ថិតនៅចាប្រទេសអូស្ត្រាលីចាដូច្នេះហើយទើបមិនអាចមកចូលរួមនៅក្នុងចាពិធីបុណ្យសពរបស់លោកតាវីតាមីន C បានហើយចានាងក្រតក៏បាននិយាយថាគឺពិតជាសោកស្ដាយមែនទែនចាសូមបីតែចារឿងចុងក្រោយដែលចាចុងក្រោយគឺមិនអាចចូលរួមនៅក្នុងចាកម្មវិធីបុណ្យសពរបស់លោកតាវីតាមីន C នេះបានចាខ្លួនគឺពិតជាមានការសោកស្ដាយខ្លាំងណាស់ជាដូចជាសម្រាប់ព័ត៌មាននេះនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសរកកំហុសខុសឆ្គងប្រសិនបើនេះខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ខណៈពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា